បងប្អូនឃើញផ្លែអញ្ចឹងឯងប៉ុន្តែពេលដែលកាត់ជាក់ស្ដែងគឺវាកាត់ឲ្យវាចិញ្ច្រាំស្មៅឬក៏កូនឈើមើលមកមាត់ខ្ទេចទៅលើដីហ្មងតែអញ្ចឹងទៅយើងអត់បារម្ភខ្លាចភ្លើងឆេះព្រៃភ្លើងអីហើយម៉ាស៊ីននេះបងប្អូនឃើញហើយគេ design គឺសម្រាប់ក្មេងទោះបីទៀបខ្ពស់អីគឺយើងអាចសេរីដៃឲ្យខ្ពស់ទៀបបានគេណាហើយយើងចង់ឲ្យងាកឆ្វេងស្ដាំជួនកាលយើងកាត់នៅអញ្ចាំងបន្លានេះលបងសិបន្លាអញ្ចឹងយើងអាចងាកខ្លួនបានណាបាទហើយយើងអាចបវល់ដៃមកដល់នេះក៏បានដែរដើម្បីឲ្យទូស្រួលយើងចល័តម៉ូតូដឹកណាហើយប្រភេទម៉ាស៊ីននេះគឺបើបងប្អូនចាប់អារម្មណ៍បងប្អូនអាចចាក់ទៅមក Cam Tool យើងធានា3ឆ្នាំទៅលើសេវាជួសជុលអញ្ចឹងទៅអត់បារម្ភទេហើយគ្រឿងបន្លាស់ក៏មានដែរម៉ាស៊ីនថ្មីបងប្អូនអត់បារម្ភពីគ្រឿងបន្លាស់ទេខ្លាចខូចឡើយអីណាបើទៅជួសយកអត់ហ៊ាននិយាយប៉ុន្តែអានេះម៉ាស៊ីនថ្មីហើយបងប្អូនអាចតាក់ទងមក Cam Tool តាមរយៈ012ឬក៏098 735 579ផ្លេចជំរាបតម្លៃម៉ាស៊ីននេះគឺពីដើមជាង1000ប៉ុន្តែឥឡូវនៅ Cam Tool យើងលក់ជូនតែ730ទេ730ណាបងប្អូនហើយបងប្អូនគិតមើល730 700ជាងបងប្អូនជួលគេកាត់ស្មៅជួលម្ដងអស់ប្រហែលណាអញ្ចឹងយើងជួលហើយបើសិនជាយើងមានខ្លួនយើងយើងស្រួលកាត់ហើយអត់ពិបាកអត់អីទេណាមួយថ្ងៃរុញទៅកន្លះម៉ោង1ម៉ោងធំដី4 10 20ហាត់ទេអស់4 10ហាត់គឺអត់ពិបាកទេម៉ាស៊ីននេះគឺតែមាន4 5ហាត់4 10ហាត់គឺស្រួលប្រើមែនទែនលក្ខណៈគ្រួសារបងប្អូនអរគុណច្រើន។